ចេះតែឆ្ងល់ណាឆ្ងល់ថាមនុស្សស្រីមនុស្សស្រីមួយចំនួនណាកាលពីក៏គាត់នៅកមុំនៅមិនទាន់មានគ្នានៅមិនទាន់រៀបការគាត់ធ្វើខ្លួនគាត់រៀបចំសម្អិតសម្អាតធ្វើមុខធ្វើមាត់ដៃជើងឲ្យស្អាតប៉ុន្តែប្រយ័ត្នតែគាត់មានគ្រួសារហើយរៀបការហើយគាត់លែងខ្វល់ហ្មងគាត់លែងធ្វើអីទាំងអស់ហ្មងជុំការបដោយខ្លួនឲ្យធាត់ខូចរៀងខូចរើអស់ហើយមិនចឹងមិនចឹងហាកុំភ្លេចណាប្រុសមនុស្សប្រុសមិនថាគេមិនថាខ្ញុំទេគឺនៅតែស្រឡាញ់ស្រីស្អាតនៅតែស្រឡាញ់ស្រីក្មេងចឹងបើប្រពន្ធស្អាតទៅនៅតែស្រឡាញ់ចឹងតែបើថាប្រពន្ធអត់ស្អាតហើយមិនដឹងទេណាដូចគ្នាមនុស្សប្រុសណាដូចគ្នាកុំថាអូនបងស្មោះតែអូនមួយប៉ុន្តែបើអូនមិនស្អាតទេអោបទៅឡើងលែងជុំហើយមិនដឹងគិតថាមិនទេហើយអ្នកមើលហ្នឹងធ្វើខ្លួនស្អាតឬអត់ណាប្រយ័ត្នប្រយ័ត្នមនុស្សប្រុសគឺដូចគ្នាទាំងអស់មិនថាគេមិនថាខ្ញុំទេណាស្រឡាញ់អ្នកស្រីស្អាតទេអត់ដែរប្រែប្រួលអត់ដែរដូរទេចេះតែឆ្ងល់ណាឆ្ងល់ថាមនុស្សស្រីមនុស្សស្រីមួយចំនួនណាកាលពីក៏គាត់នៅកមុំនៅមិនទាន់មានគ្នានៅមិនទាន់រៀបការគាត់ធ្វើខ្លួនគាត់រៀបចំសម្អិតសម្អាតធ្វើមុខធ្វើមាត់ដៃជើងឲ្យស្អាតប៉ុន្តែប្រយ័ត្នតែគាត់មានគ្រួសារហើយរៀបការហើយគាត់លែងខ្វល់ហ្មងគាត់លែងធ្វើអីទាំងអស់ហ្មងជុំការបដោយខ្លួនឲ្យធាត់ខូចរៀងខូចរើអស់ហើយមិនចឹងមិនចឹងហាកុំភ្លេចណាប្រុសមនុស្សប្រុសមិនថាគេមិនថាខ្ញុំទេគឺនៅតែស្រឡាញ់ស្រីស្អាតនៅតែស្រឡាញ់ស្រីក្មេងចឹងបើប្រពន្ធស្អាតទៅនៅតែស្រឡាញ់ចឹងតែបើថាប្រពន្ធអត់ស្អាតហើយមិនដឹងទេណាដូចគ្នាមនុស្សប្រុសណាដូចគ្នាកុំថាអូនបងស្មោះតែអូនមួយប៉ុន្តែបើអូនមិនស្អាតទេអោបទៅឡើងលែងជុំហើយមិនដឹងគិតថាមិនទេហើយអ្នកមើលហ្នឹងធ្វើខ្លួនស្អាតឬអត់ណាប្រយ័ត្នប្រយ័ត្នមនុស្សប្រុសគឺដូចគ្នាទាំងអស់មិនថាគេមិនថាខ្ញុំទេណាស្រឡាញ់អ្នកស្រីស្អាតទេអត់ដែរប្រែប្រួលអត់ដែរដូរទេចេះតែឆ្ងល់ណាឆ្ងល់ថាមនុស្សស្រីមនុស្សស្រីមួយចំនួនណាកាលពីក៏គាត់នៅកមុំនៅមិនទាន់មានគ្នានៅមិនទាន់រៀបការគាត់ធ្វើខ្លួនគាត់រៀបចំសម្អិតសម្អាតធ្វើមុខធ្វើមាត់ដៃជើងឲ្យស្អាតប៉ុន្តែប្រយ័ត្នតែគាត់មានគ្រួសារហើយរៀបការហើយគាត់លែងខ្វល់ហ្មងគាត់លែងធ្វើអីទាំងអស់ហ្មងជុំការបដោយខ្លួនឲ្យធាត់ខូចរៀងខូចរើអស់ហើយមិនចឹងមិនចឹងហាកុំភ្លេចណាប្រុសមនុស្សប្រុសមិនថាគេមិនថាខ្ញុំទេគឺនៅតែស្រឡាញ់ស្រីស្អាតនៅតែស្រឡាញ់ស្រីក្មេងចឹងបើប្រពន្ធស្អាតទៅនៅតែស្រឡាញ់ចឹងតែបើថាប្រពន្ធអត់ស្អាតហើយមិនដឹងទេណាដូចគ្នាមនុស្ស